ិតតែខ្វល់វង្វល់វល់ជ្រមងតែឯងចាំពីអុយមកទ្រង់តែមិនលែងរែកក៏ត្រូវលំបាកយ៉ាងនេះមិនអាចយល់មិនអាចស្មានចង់បំពេញបញ្ជាពីចិត្តស្នាមានអាកុំបងក្នុងចិត្តមែនទេបានជាអូននៅនឹងធ្វើហើយសែងធំធំនៅក្នុងអារម្មណ៍ចង់ស្រីយំអង្វរចិត្តទាំងឡាយសួរខ្លួនឯងតើមកពីអ្វីបានចិត្តស្រីនេះស្ងៀមដដែលត្រង់ម្នាក់ណាដឹកដើមគ្រប់ពេលធ្វើជាខានបិទអាកុំបងបេះដូងស្មើមិនលំអៀងពិតជាទៀងគ្មានអ្វីរារាំងគ្មានអ្វីលាំងបាំងគ្មានគេខ្វាន់ខែបងនឹងចង់ជារៀងរហូតគ្មានអ្វីលាំងបាំងគ្មានគេខ្វាន់ខែបងនឹងចង់ជារៀងចិត្តតែមួយលោកព្រួយរៀងសោកាមានគេរៀងគេស្និទ្ធស្វាច្រើនគ្នាលើចិត្តដាស់ប្រែផ្សេងពីបងបិទអាយុលមិនអាចស្មានចង់បំពេញបញ្ជាពីចិត្តស្នាមានអាកុំបងក្នុងចិត្តមែនទេបាត់ជាអូននៅនឹងធ្វើសែនធន់ធំនៅក្នុងអារម្មណ៍ចង់ស្រីយំអង្គរចិត្តថ្លៃសួរខ្លួនឯងតើមកពីអ្វីបានជាធ្វើនេះស្ងៀមដដែលត្រង់ម្នាក់ណាដឹកដើមគ្រប់ពេលមើលជាខែបិទអាកុំបាំងបើមិនដូចស្មើមិនគំអៀងបិទជាទៀងគ្មានអ្វីរារាំងមានអ្វីលាំងបាំងមានគេខ្វាន់ខែបងនឹងចង់ជារៀងរហូតមានអ្វីលាំងបាំងមានគេខ្វាន់ខែបងនឹងចង់ជារៀងរហូតគេគន់ខែបងនឹងចង់វាស្ងួតជារីរោ